ក្មេងតំណឹងដូចរៀងថយមួយចំនួនប៉ុន្តែវានៅងើបឡើងវិញមួយចំនួនល្ងាចមិញដូចមានករណីមួយស្ទឹងត្រែងរហូតទៅដល់កាប់អធិការរងមួយនោះស្ទឹងត្រង់ហ៎ស្ទឹងត្រង់ខុសស្អែបាត់បតក់ស្ទឹងត្រង់កំពង់ចាមបាទមើលជាពិសេសនៅភ្នំពេញហ្នឹងឥឡូវចេញមួយចំនួនឃើញអាដាមជួននរិនតាមអាដាមកៈស្នងការមិនមែនដោយលើកមុនច្រើនខែទេប៉ុន្តែវានៅមកតង់ខ្ញុំចង់ឲ្យអាដាមកើតរិទ្ធអាដាមសតេតអាដាមវងពិសេនសិក្សាផ្លូវច្បាប់ឲ្យខ្ញុំពេចក្មេងៗទំនើងឥឡូវយើងចាប់ដាក់គុកអស់តបាយហើយចេញមកខ្លះកែខ្លះមិនកែមិនបាច់ទៅដល់រុញទៅដល់ជួរមុខទេឲ្យគិតគូរពីការប្រើប្រាស់ការអប់រំកម្រិតណាដើម្បីអាចភ្ជាប់ជាមួយនឹងការបម្រើដល់សមរភូមិមុខមិនបាច់យកទៅកាន់កំភ្លើងបាញ់ទេយកទៅធ្វើតែចាក់ពុំលេនដ្ឋានចាក់ពុំស្អីហ្នឹងដើម្បីទៅជួយដល់កងវិស្វកម្មទៅអាហ្នឹងបាយក៏យើងត្រូវទៅឲ្យដែរជាកាតព្វកិច្ចមនុស្សធម៌តែកុំឲ្យអ្នកឯងនៅទៅនងទេកាប់ចាក់អាហ្នឹងគេហៅអីពីមុនណាអាទ្រឹស្ដីរបស់អ្នកទោសស្អីស្អីបាយស៊ីស្រាប់អាចគេសែងមិនហ្នឹងអាគិសនីខ្វាត់ខ្វែងពឹកឡើងធ្វើទៅ3 4ក្តោគោជាការហាត់ប្រាណអីហ្នឹងឥឡូវយើងមើលគឺការប្រើប្រាស់អប់រំនៅក្នុងពេលអប់រំនេះព្រោះតែខុសតែអនុវត្តច្បាប់ត្រូវយកចូលដាក់អប់រំអប់រំនឹងជាជាងដាក់ឲ្យនៅក្នុងពន្ធនាគារអត់ធ្វើអីយកទៅដាក់គិតមើលនៅក្នុងការគ្រប់គ្រងពិសេសរបស់នគរបាលនៅកន្លែងណាមួយសម្រាប់ធ្វើការងារបម្រើឲ្យសមរភូមិមុខមើលបាទចឹងសូមឲ្យអាយដាមកើតរិទ្ធខាងច្បាប់ជាមួយអាយដាមអគ្គស្នងការនគរបាលជាតិអគ្គបញ្ជាការដាក់ទៅ3ខែ6ខែតាមទម្ងន់ទោសយកទៅកន្លែងហ្នឹងចាក់ពុំលេនដ្ឋានដើម្បីដឹកទៅមុខកុំឲ្យពិបាកឲ្យដឹងថាតើកងទ័ពយុវជនដូចគ្នាកំពុងតែឈរជើងប្រឈមនឹងការគ្រោះថ្នាក់ស្លាប់ដោយសារខាងមុខនៅពេលដែលពួកយើងមានឱកាសមានសេរីភាពមកដើរអញញ៉ៃកាប់ចាក់បំផ្លាញប្រទេសនេះបាទឲ្យវាផ្សារភ្ជាប់គ្នាទៅការលះបង់របស់យុវជនឲ្យមើលបាទសូមសិក្សាឲ្យលឿនព្រោះឥឡូវតតែអញ្ចឹងខ្លះបាទមិនបាច់2 3ក្តោគោជាការហាត់ប្រាណទេចាក់កមោបបេតុង10 20ជាការហាត់ប្រាណអានឹងជាការល្អជាង